នាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាលោកនៅតែមានលទ្ធភាពដឹកនាំប្រទេសបើទោះបីជាលោកនៅទីណាក៏ដោយមន្ត្រីគណៈបកកណ្ដាលអំណាចចមោថាអស់ពីលោកសំរងស៊ី1ពលរដ្ឋនឹងមិនស្លាប់ដោយសារអត់បាយនោះទេក្រសួងរាយនឹងធម្មពលបញ្ឈប់ការនាំខ្សាច់សំណង់និងខ្សាច់លបាយភក់ពីខេត្តកោះកុងទៅក្រៅប្រទេសនិងព័ត៌មានដទៃទៀតរបស់ទ្រទស្សន៍អាស៊ីសេរីសម្រាប់ថ្ងៃអង្គារទី11ខែកក្កដាឆ្នាំ2017ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំបាទសេកបណ្ឌិតសូមជម្រាបសួរអស់លោកអ្នកកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍អស់លោកអ្នកនាងនៅក្នុងកម្មវិធីផ្សាយរបស់ទ្រទស្សន៍អាស៊ីសេរីជាបន្តទៅទៀតនេះខ្ញុំបាទសូមជូនព័ត៌មានពិស្ដាមន្ត្រីគណៈបកប្រជាជនកម្ពុជាលើកឡើងថាបើទោះបីជាគ្មានវត្តមានរបស់លោកសំរងស៊ីម្នាក់ក៏មិនធ្វើឲ្យប្រជាពលរដ្ឋពេញមួយប្រទេសអត់បាយស្លាប់ដែរការលើកឡើងនេះដោយសារតែលោកសំរងស៊ីបានរិះគន់លោកហ៊ុនសែនថាកំពុងខ្ជិះខ្ជែងពេលវេលាអត់ប្រយោជន៍ដើម្បីស្វែងរកមធ្យោបាយបញ្ចប់ជីវិតនយោបាយរបស់លោកតាមរយៈការធ្វើវិសោធនកម្មច្បាប់ជាបន្តបន្ទាប់បាទលោករ៉ាន់សំណាងរាយការណ៍ព័ត៌មាននេះមិនដល់ចិត្តកន្លះឆ្នាំផងច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានក្រុមតំណាងរាជគណៈបកប្រជាជនកម្ពុជានាំគ្នាកែប្រែនិងអនុម័តយ៉ាងតក់ក្រហល់ដល់ទៅ2ដងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើឲ្យកែប្រែច្បាប់នេះអង្គភាពអនុម័តនៅលើសេចក្តីផ្នែកច្បាប់ទាំងមូលសូមអនុម័តការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយម្ដងទៀតនេះត្រូវបានលោកសំរងស៊ីចោទប្រកាន់លោកហ៊ុនសែនថាក្នុងរយៈពេល73ទសវត្សរ៍មកនេះលោកហ៊ុនសែនតែងព្យាយាមសម្លាប់រូបលោកនិងជីវិតនយោបាយរបស់លោកជាបន្តបន្ទាប់បញ្ជាក់អំពីទៅការឆ្ងល់ថាមូលហេតុអីបានមិនលើកឆ្លើយតបនឹងការចោទប្រកាន់នេះមន្ត្រីនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានថាគ្មាននរណាម្នាក់ចង់បញ្ចប់ជីវិតនយោបាយរបស់លោកសំរងស៊ីឡើយទៅទៅវិញលោកសំរងស៊ីខ្លួនឯងទីដែលបានសញ្ញេដាក់ពាក្យសុំលាឈប់ពីសមាជិកនិងប្រធានគណៈបកប្រឆាំងដើម្បីបញ្ចប់ជីវិតនយោបាយដោយខ្លួនឯងលោកបន្តថាពលរដ្ឋនិងសហគមន៍អន្តរជាតិច្រើនបានអបអរសាទរចំពោះដំណើររៀបចំការបោះឆ្នោតឃុំសង្កាត់ដែលធ្វើឡើងដោយសន្តិវិធីនិងយុត្តិធម៌កាលពីខែមិថុនាកន្លងទៅដូច្នោះបើទោះជាគ្មានវត្តមានរបស់លោកសំរងស៊ីនៅពេលខាងមុខក៏មិនប៉ះពាល់ដល់ការរៀបចំការបោះឆ្នោតថ្នាក់ជាតិឆ្នាំ2018ឡើយមន្ត្រីនាំពាក្យបកកណ្ដាលអំណាចរូបនេះអះអាងថាច្បាប់ស្ដីពីគណៈបកនយោបាយដែលកែប្រែពីដងនេះគឺអនុវត្តចំពោះជនទូទៅនិងមិនសំដៅដល់បុគ្គលណាម្នាក់ឡើយផ្ទុយទៅវិញលោកសុកអេសានចោទលោកសំរងស៊ីវិញថាគឺជាអ្នកព្យាយាមចង់បញ្ចប់ជីវិតនយោបាយរបស់គណៈបកប្រជាជនកម្ពុជាតាមរយៈប្រាឲ្យសមាជិកប្រសិទ្ធិលោកហុងសុខួរនិងសមាជិករដ្ឋសភាលោកអ៊ុំសំអានដើម្បីចោទប្រកាន់គណៈបកប្រជាជនកម្ពុជាថាជាអ្នកចុះហត្ថលេខាលុបខ្សែបន្ទាត់ព្រំដែននិងប្រើប្រាស់ផែនទីคล้ายៗដើម្បីបោះបង្គោលព្រំដែនកម្ពុជាវៀតណាមលោកសំរងស៊ីចង់ឃើញលោកហ៊ុនសែនហ៊ានប្រគល់បច្ចេកខាងនយោបាយជាមួយលោកដោយលក្ខណៈមិត្តភាពការទទួលខុសត្រូវនិងបង្ហាញទស្សនៈវិស័យទំនើបក្នុងការអភិវឌ្ឍសម្រាប់កម្ពុជាជាជាងការបន្តចរិតកោងកាចដោយមេបញ្ជាការខ្មែរក្រហមដែលលោកហ៊ុនសែនធ្លាប់ដឹកនាំនោះជុំវិញការចោទប្រកាន់គ្នាទៅវិញទៅមកនេះបណ្ឌិតវិទ្យាសាស្ត្រនយោបាយលោកច័ន្ទមីបុលយល់ឃើញថាប្រសិនបើគណៈបកនយោបាយធំធំមិនអាចធ្វើការប្រគល់ប្រជែងដោយស្មារតីគ្នាហើយគណៈបកមួយទៀតនៅតែរិះរោបវិធីសាស្ត្រដើម្បីរារាំងឬកំទេចភាគីម្ខាងទៀតមិនឲ្យមកចូលរួមប្រគល់ប្រជែងដោយស្មារតីដូច្នោះនឹងធ្វើឲ្យប៉ះពាល់ដល់ប្រសិទ្ធភាពនៃដំណើរការបោះឆ្នោតឆ្នាំ2018ខាងមុខដែលជាការបោះឆ្នោតសម្ដៅជ្រើសរើសបេក្ខភាពនាយករដ្ឋមន្ត្រីលោកច័ន្ទវិបុលបញ្ជាក់ថាដើម្បីឲ្យការបោះឆ្នោតនេះធ្វើឡើងតាមបែបប្រជាធិបតេយ្យនិងល្អត្រឹមត្រូវពិតប្រាកដនោះគឺទាល់តែមានការចូលរួមប្រគល់ប្រជែងពីអ្នកខ្លាំងដូចគ្នាខ្ញុំរ៉ាន់សំណាងអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីមន្ត្រីគណៈបកកណ្ដាលអំណាចអះអាងថានៅពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអវត្តមាននៅក្នុងប្រទេសលោកនឹងផ្ទេរសិទ្ធិទៅឲ្យមន្ត្រីថ្នាក់ក្រោមរបស់លោកការអះអាងដូចនេះក្នុងពេលដែលលោកលេចឮថាលោកហ៊ុនសែនមិនស្ថិតនៅក្នុងប្រទេសនឹងក្រោយពីលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook ថាទោះបីជាលោកផ្ទេរសិទ្ធិឬក៏មិនផ្ទេរសិទ្ធិទោះបីលោកនៅទីណាក៏លោកនៅតែមានលទ្ធភាពដឹកនាំកិច្ចការប្រទេសជាតិបានដដែល
ការបញ្ជាក់បែបនេះហាក់ជាការឆ្លើយតបទៅនឹងមនុស្សមួយចំនួនដែលកំពុងមានមន្ទិលចំពោះអវត្តមានរបស់លោកហ៊ុនសែននៅក្នុងប្រទេសលោកហ៊ុនសែនកាលពីថ្ងៃទី10កក្កដាបានសរសេរនៅលើទំព័រ Facebook ថានេះហើយគឺជាខ្ញុំជាហ៊ុនសែនដែលពួកជនពេលកំពុងស្វែងរកក្នុងពេលជាមួយគ្នាលោកហ៊ុនសែនក៏បានបង្ហោះរូបថតមួយចំនួនជាមួយនឹងភរិយាកូនចៅនិងមន្ត្រីមួយចំនួនរបស់លោកមានដូចជាលោកគុណគីមលោកជាសុផារ៉ានិងអ្នកជំនួយលោកគិតមេងជាដើមអមជាមួយនឹងរូបថតទាំងអស់នេះលោកហ៊ុនសែនក៏បានសរសេរថាតើខ្ញុំមានសិទ្ធិសប្បាយរីករាយជួបជុំកូនចៅដូចក្នុងរូបថតនេះដែរឬទេតើខ្ញុំត្រូវប្រាប់មនុស្សគ្រប់គ្នាជាពិសេសពួកជនពីលថាខ្ញុំកំពុងស្ថិតនៅទីនេះឬក៏ទីនោះដែរឬទេបន្ថែមពីលើនេះលោកហ៊ុនសែនថាបើទោះបីជាលោកផ្ទេសិទ្ធឬក៏មិនផ្ទេសិទ្ធទោះលោកស្ថិតនៅទីណាក៏លោកនៅតែមានលទ្ធភាពដឹកនាំប្រទេសជាពិសេសអាចបង្ក្រាបលើការបង្កចលនារបស់ក្រុមដែលលោកចាត់ទុកថាជាជនពីលជាក្រុមជ្រុលនិយមនិងក្រុមត្រនិងក្រុមកូនអ្នកក្បត់ជាតិជាដើមលើពីនេះលោកហ៊ុនសែនក៏បានសរសេរប្រលោយពាក្យហាក់ដូចដងថាបើចង់ដឹងសូមសាកមើលទៀតផងរូបថតដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបង្ហោះកាលពីថ្ងៃទី10ម្សិលមិញមានសភាពខុសគ្នាស្រឡះពីរូបដែលលោកបង្ហោះកាលពីចុងសប្តាហ៍កន្លងទៅពេលដែលដំណឹងថាលោកនាយករដ្ឋមន្ត្រីចាប់ផ្ដើមបែកធ្លាយថាលោកមានជំងឺហើយកំពុងសម្រាកព្យាបាលនៅក្រៅប្រទេសរូបកាលពីចុងសប្តាហ៍នោះបង្ហាញរូបលោកនាយករដ្ឋមន្ត្រីកំពុងតែយាដៃវាយកូនគោលដែលហាក់ដូចជាចង់បង្ហាញថាលោកមានសុខភាពល្អដែលអាចនៅលេងកីឡាបាននិងហាក់ដូចជាមានគោលបំណងច្រើនចោលការផ្សព្វផ្សាយព័ត៌មានថាលោកកំពុងមានជំងឺនោះកាលពីថ្ងៃទី30មិថុនាអគ្គលេខាធិការរាជរដ្ឋាភិបាលបានផ្ញើលិខិតជម្រាបពីការលើកពេលកិច្ចប្រជុំពេញអង្គការរដ្ឋមន្ត្រីចំនួន2សប្តាហ៍គឺនៅថ្ងៃសុក្រទី7និងនៅថ្ងៃទី14ខែកក្កដាការប្រកាសលើកពេលកិច្ចប្រជុំនៅពេលក្រោយនេះស្របពេលដែលមានការលេចឮថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងតែសម្រាប់ព្យាបាលជំងឺនៅក្រៅប្រទេសប្រភពច្បាស់ការគួរឲ្យទុកចិត្តបានមួយសូមមិនបញ្ចេញឈ្មោះបានឲ្យអាស៊ីសេរីដឹងថាលោកហ៊ុនសែនកំពុងតែសម្រាប់ព្យាបាលរបួសនៅក្រៅប្រទេសប្រភពដដែលឲ្យដឹងថាក្នុងពេលដែលលោកលេងវាយកូនគោលកាលពីពេលថ្មីៗនេះលោកហ៊ុនសែនបានដួលបាក់ឆ្អឹងត្រគាករួចបានចេញទៅសម្រាប់ព្យាបាលរបួសនៅមន្ទីរពេទ្យនៅក្រៅប្រទេសប្រភពដដែលនេះបន្តថាគ្រូពេទ្យតម្រូវឲ្យលោកហ៊ុនសែននៅសម្រាប់ព្យាបាលរបួសរហូតដល់រយៈពេល1ខែទោះជាយ៉ាងណាមន្ត្រីរដ្ឋាភិបាលនិងជាអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃស៊ីផាននៅតែប្រកែកថាលោកហ៊ុនសែនមិនមានអ្វីឡើយហើយកំពុងតែស្ថិតនៅក្នុងប្រទេសកម្ពុជាបាទសូមលោករនាងងាកមកមើលសេចក្តីរាយការណ៍ដែលពាក់ព័ន្ធនឹងបញ្ហាបរិស្ថានវិញម្ដងក្រសួងរ៉ែនិងធម្មពលបានសម្រេចបញ្ឈប់ជាស្ថាពរការអនុញ្ញាតឲ្យធ្វើអាជីវកម្មនាំខ្សាច់សំណង់គ្រប់ប្រភេទនិងខ្សាច់លបាយភក់នៅខេត្តកោះកុងចេញទៅក្រៅប្រទេសសកម្មជនបរិស្ថានសាទរចំពោះការប្រកាសនេះក៏ប៉ុន្តែពួកគេនៅតែទាមទារឲ្យក្រសួងរ៉ែនិងធម្មពលបង្ហាញតម្លាភាពអំពីចំណូលដែលបានមកពីវិស័យមួយនេះកាលពីកន្លងទៅបាទលោកយ៉ងចន្ទរារាយការណ៍អំពីរឿងនេះការសម្រេចបញ្ឈប់ការអនុញ្ញាតឲ្យនាំចេញខ្សាច់សំណង់និងខ្សាច់លបាយភក់នេះធ្វើឡើងតាមរយៈប្រកាសរបស់ក្រសួងរ៉ែនិងធម្មពលដែលចុះហត្ថលេខាដោយលោករដ្ឋមន្ត្រីសុយសែមកាលពីថ្ងៃទី10ខែកក្កដាកន្លងទៅអ្នកនាំពាក្យក្រសួងរ៉ែនិងធម្មពលលោកមេងសាធិរាបញ្ជាក់ថាការសម្រេចផ្អាកនេះគឺជាកិច្ចការបន្តពីការផ្អាកជាបណ្ដោះអាសន្នកាលពីឆ្នាំ2016កន្លងទៅដែលកាលនោះក្រសួងត្រូវសិក្សានិងពិនិត្យឡើងវិញនូវផលប៉ះពាល់បរិស្ថាននិងសង្គមដែលស្នើឡើងដោយក្រុមអង្គការសង្គមស៊ីវិលនិងសកម្មជនបរិស្ថានការអនុញ្ញាតឲ្យធ្វើអាជីវកម្មដើម្បីនាំចេញជាប្រភេទអាជីវកម្មដែលទ្រង់ទ្រាយធំហេតុនឹងហើយបានជាក្រសួងសម្រេចជាស្ថាពរតែម្ដងថាមិនបន្តអនុញ្ញាតឲ្យមានការធ្វើអាជីវកម្មដើម្បីនាំចេញទៀតទេដើម្បីការពារកុំឲ្យមានការធ្វើអាជីវកម្មឬក៏ការលួចធ្វើអាជីវកម្មទ្រង់ទ្រាយធំណាមួយនៅក្នុងខេត្តកោះកុងលោកបញ្ជាក់ថាសេចក្តីសម្រេចថ្មីនេះគ្របដណ្ដប់តែលើអាជីវកម្មខ្សាច់សំណង់និងខ្សាច់លបាយភក់តែប៉ុណ្ណោះក៏ប៉ុន្តែអាជីវកម្មខ្សាច់ប្រភេទស៊ីលីកាឬខ្សាច់សវិញក្រុមហ៊ុនណាដែលទទួលបានអាជ្ញាប័ណ្ណធ្វើអាជីវកម្មនៅអាចបន្តសកម្មភាពរបស់ខ្លួនបានដដែលអ្នកនាំពាក្យរូបនេះបញ្ជាក់ពីមូលហេតុថាដោយសារតែខ្សាច់ស៊ីលីកាឬខ្សាច់សស្ថិតក្រោមបទបញ្ញត្តិដោយឡែកពីខ្សាច់សំណង់និងខ្សាច់លបាយភក់ជុំវិញការសម្្រាច់របស់ក្រសួងនេះស្ថាបនិកអង្គការមេដាធម្មជាតិបញ្ជាក់ថាលោកពេញចិត្តការសម្្រាច់នេះតែ 50% ប៉ុណ្ណោះព្រោះប្រភេទខ្សាច់ស៊ីលីកានៅតែត្រូវបានធ្វើអាជីវកម្មដើម្បីនាំចេញហើយម្យ៉ាងទៀតភាពមិនប្រក្រតីទាំងឡាយតាក់ទងទៅនឹងអាជីវកម្មខ្សាច់នេះមិនទាន់ត្រូវបានដោះស្រាយដោយត្រឹមត្រូវនិងអាចទទួលយកបាននៅឡើយទេ
ដោយសារគេបូមខ្សាច់បែបអនាគតបៃប្រមាណឆ្នាំកន្លងមកហ្នឹងឃើញប្រជាជនវាក្រក្រជាងមុនឆ្ងាយអញ្ចឹងយល់ល្អគឺបញ្ឈប់បូមខ្សាច់តែម្ដងទៅហើយឈប់ប្រាលេះទៅថាត្រូវតែសដាប្រេងដើម្បីប្រជាជនមូលដ្ឋានទៅព្រោះអាលេះហ្នឹងគឺគ្មានណាដែលអាចទទួលយកបានទេអាហ្នឹងជំហានទី1ហើយជំហានទី2គួរមានតម្លាភាពកណនីភាពចំពោះប្រជាជនខ្មែរតើថាខ្សាច់ដែលនាំចេញទៅក្រៅប្រទេសប្រមាណឆ្នាំកន្លងមកហ្នឹងគឺមានចំនួនប្រមាណបងប្អូនប្រមាណលក្ខណៈអញ្ចឹងទៅភាពមិនប្រក្រតីជុំវិញរឿងអាជីវកម្មខ្សាច់ដែលសកម្មជនបរិស្ថានជនជាតិអេស្ប៉ាញរូបនេះនៅតែទាមទារឲ្យក្រសួងជំនាញដោះស្រាយនោះគឺការនាំចេញខ្សាច់ចាក់បំពេញរាប់សិបលានតោនទៅប្រទេសសង្ហបុរីនិងប្រទេសមួយចំនួនទៀតក្នុងលក្ខណៈមិនស្របច្បាប់ដែលធ្វើឲ្យកម្ពុជាខាតបង់ទឹកប្រាក់រាប់រយលានដុល្លារហើយករណីថ្មីចុងក្រោយគឺការនាំចេញខ្សាច់ប្រភេទស៊ីលីការាប់សែនតោនទៅក្រៅប្រទេសដែលលោករកឃើញថាកម្ពុជាអាចនឹងបាត់បង់ទឹកប្រាក់រាប់សិបលានដុល្លារបន្ថែមទៀតពីវិស័យមួយនេះខ្ញុំយ៉ងច័ន្ទតារាអាស៊ីសេរីភ្នំពេញបាទលោកនាងជាទីមេត្រីជាបន្តទៅទៀតនេះយើងនឹងសម្ភាសជាមួយលោកអាលិចជាស្ថាបនិកអង្គការមេដាធម្មជាតិតាមប្រព័ន្ធ Skype ជុំវិញរឿងការនាំសាច់ទៅក្រៅប្រទេសនេះបាទសូមជម្រាបសួរលោកអាលិចបាទបាទជម្រាបសួរបាទបាទអាលិចតើលោកយល់យ៉ាងម៉េចដែរចំពោះការចេញសេចក្តីប្រកាសផ្អាកឲ្យនាំខ្សាច់ចេញពីខេត្តកោះកុងនេះហើយកន្លងមកបើតាមខ្ញុំដឹងរដ្ឋាភិបាលតែងតែប្រកែកជាមួយនឹងអង្គការសង្គមស៊ីវិលថាមិនមានការនាំខ្សាច់ចេញពីខេត្តកោះកុងពីប្រទេសកម្ពុជាទៀតទេពេលនេះស្រាប់តែមានចេញសេចក្តីសម្រេចមួយថាមិនអោយមានការនាំខ្សាច់ចេញទៅពីខេត្តកោះកុងទៅក្រៅប្រទេសតែចំពោះការប្រកាសនេះអាចយល់យ៉ាងម៉េចដែរបាទសូមជឿនខ្ញុំគិតថាវាជារឿងល្អនៅពេលដែលក្រសួងរាយនាយកធម្មពលនឹងបញ្ចេញលិខិតជាផ្លូវការដើម្បីបញ្ឈប់ការនាំខ្សាច់ចេញទៅក្រៅប្រទេសអាហ្នឹងវាជាសមត្ថភាពនៃការងារដែលប្រជាជនមូលដ្ឋានក៏ដូចជាយុវជនដែលជាសកម្មជនបានលះបង់ច្រើនរយៈពេល2ឆ្នាំកន្លងមកណាប៉ុន្តែខ្ញុំសប្បាយចិត្តត្រឹម 50% ទេព្រោះរឿងប្រកដីកោះប្រកដីហើយរឿងដែលយើងបារម្ភមែនតើហ្នឹងគឺរឿងដែលបាត់លុយរាប់រយលានដុល្លារដោយសារអត់មានតម្លាភាពនិងកណនីយភាពកន្លងមកហើយអញ្ចឹងនៅពេលដែលយើងឮថាក្រសួងរាយធម្មពលនឹងចាប់ផ្ដើមអនុញ្ញាតឲ្យគេបូមខ្សាច់នៅខេត្តកោះកុងដដែលខ្ញុំដូចជាបបាក់ទទួលយកបានមែនតើបាទអាចអាលិចអាចបញ្យល់ឲ្យបានច្បាស់ជាងនឹងបន្តិចទៀតថាបញ្ហាអីខ្លះដែលអាលិចមិនអាចនៅតែមិនអាចទទួលយកបានមិនទុកចិត្តចំពោះការចេញបំរាមមិនឲ្យនាំខ្សាច់ចេញហ្នឹងមិនមានប្រសិទ្ធភាពឬក៏យ៉ាងម៉េចបាទទី1ខ្ញុំមិនអាចទទួលយកបានដោយសារមិនទុកចិត្តសមត្ថភាពរបស់ក្រសួងរាយធម្មពលទេយើងឃើញថាតាំងពីឆ្នាំ2007រហូតដល់ឆ្នាំ2016ហ្នឹងនាំខ្សាច់ចេញទៅប្រទេសថៃប្រទេសវៀតណាមសិង្ហបុរីថៃវ៉ាន់ឡាក់ហ្នឹងឡាក់ហើយឃើញថាបាត់ខ្សាច់ច្រើនមែនទែនមានរហូតដល់75លានតោនឹងដែលមានតម្លៃរាប់រយលានដុល្លារហើយបញ្ហាហ្នឹងគឺអត់ត្រឹមអត់តន់ត្រូវបានដោះស្រាយទេអញ្ចឹងឥឡូវហ្នឹងនៅពេលដែលក្រសួងថាបញ្ឈប់សកម្មភាពនាំចេញទៅក្រៅប្រទេសនាំខ្សាច់ចេញទៅក្រៅប្រទេសយើងអត់អាចទុកចិត្តបានទេយើងគិតថាក្រសួងរាយធម្មពលមានវត្តមាននៅខេត្តនៅរាជធានីភ្នំពេញហើយអ្វីដែលកើតឡើងនៅក្នុងខេត្តកោះកុងវាដូចកោះឆ្លាស់ទាំងស្រុងជាមួយនឹងអ្វីដែលក្រសួងនិយាយឯងមាននិយាយឲ្យចំនឹងគឺក្រសួងវាហាក់បីជាគ្មានសមត្ថភាពតលទៅសោះដើម្បីគ្រប់គ្រងស្ថានភាពនៅតំបន់ដាច់ស្រយាលទេបាទបាទឥឡូវតេតងនឹងការបាត់ប្រាក់ចំណូលរាប់រយលានដុល្លារនៅជុំវិញការដែលនាំខ្សាច់ចេញពីក្រៅប្រទេសចេញនាំខ្សាច់ចេញទៅក្រៅប្រទេសនេះតើអាលិចមានគោលការណ៍ឬមួយក៏មានការស្នើសុំយ៉ាងម៉េចឬមួយក៏មាននីតិវិធីយ៉ាងម៉េចដើម្បីជំរុញឲ្យក្រសួងរបស់រដ្ឋាភិបាលដែលធ្វើការក្នុងរឿងនេះបញ្ជាក់ឲ្យបានកាន់តែច្បាស់ថែមទៀតអំពីតម្លាភាពក្នុងការទទួលបានប្រាក់ចំណូលពីការនាំខ្សាច់ចេញពីប្រទេសកម្ពុជាហើយនឹងការបាត់ប្រាក់ចំណូលកន្លងមកដែលសង្គមស៊ីវិលជាពិសេសអង្គការមេដាធម្មជាតិតែងតែមានប្រតិកម្មជំវិញបញ្ហានោះបាទខ្ញុំដូចជាប្រមាណអតីតមុនខ្ញុំបានចូលរួមនៅក្នុងសាកាសាលាមួយនៅប្រទេសអង់គ្លេសនៅទីក្រុង Oxford ហើយក៏ខ្ញុំបានរៀនសូត្រច្រើនអំពីបញ្ហាអំពើពុករលួយនៅទូទាំងប្រទេសនៅទូទាំងពិភពលោកឯងបាទហើយអ្វីដែលគួរឲ្យកត់សម្គាល់ជាងគេហ្នឹងគឺប្រទេសណាដែលអត់មានតម្លាភាពអត់មានកណនីភាពចំពោះប្រជាជនខ្លួនឯងអាហ្នឹងគឺបណ្ដាលឲ្យមានបញ្ហាអំពើពុករលួយធ្ងន់ធ្ងរឯងអញ្ចឹងវិស័យនាំខ្សាច់ចេញទៅក្រៅប្រទេសជាវិស័យមួយដែល
និយាយចប់នឹងគឺប្រជាជនខ្មែរជាពិសេសប្រជាជនមូលដ្ឋាននឹងស្ទើរតែមិនដឹងអីទាំងអស់ហើយហេតុអីមិនដឹងមែនមិនដឹងដោយសារល្ងងទេគឺអត់ដឹងដោយសារក្រសួងរាយធម្មពលក៏ដូចជាក្រសួងផ្សេងផ្សេងហ្នឹងអត់ប្រាប់អីទាំងអស់អញ្ចឹងជំហានទី1ហ្នឹងគឺរដ្ឋាភិបាលត្រូវតែមានតម្លាភាពត្រូវតែបើកចំហព័ត៌មានទាំងអស់ឲ្យប្រជាជនខ្មែរជាពិសេសប្រជាជនមូលដ្ឋានដឹងឮអាហ្នឹងជាជំហានទី1ឯងហើយតកតននឹងអាលុយដាល់បាត់នឹងខ្សែដាល់បាត់ជាពិសេសទៅប្រទេសសិង្ហបុរីអានឹងយើងអធិស្ឋានប៉ុន្តែប្រហែលជាអាចនឹងហួសសមត្ថភាពហួសពេលវេលាដើម្បីត្រឡប់យកអាខ្សែនឹងមកវិញប៉ុន្តែយ៉ាងហោចណាស់ក៏បានជំរុញឲ្យរដ្ឋាភិបាលសិង្ហបុរីនឹងបញ្ឈប់នាំចូលខ្សែពីកម្ពុជាហើយក៏យើងសង្ឃឹមថាឆាប់ៗនេះក៏យើងនឹងជំរុញឲ្យប្រទេសថៃវ៉ាន់បញ្ឈប់នាំចូលខ្សែស៊ីលីកាពីប្រទេសកម្ពុជាដែរដោយសាររឿងពុករលួយដូចគ្នាបាទបាទអាឡិចឥឡូវនេះសូមបញ្ចប់រឿងការនាំខ្សែនៅខេត្តកោះកុងប៉ុណ្ណេះសិនខ្ញុំសូមងាកទៅបញ្ហាបរិស្ថានដូចគ្នាដែរនៅខេត្តព្រះវិហារវិញម្ដងខ្ញុំដឹងថាឥឡូវនេះនៅខេត្តព្រះវិហារកំពុងតែមានក្រុមហ៊ុនអន្តរជាតិមួយរុករករ៉ែនៅក្នុងខេត្តនេះមានសេចក្តីរាយការណ៍ជាច្រើនថាក្រុមហ៊ុនខ្លះទទួលបានត្រឹមតែសិទ្ធិរុករកទេក៏ប៉ុន្តែក្រុមហ៊ុននោះបានដើរមុនមួយជំហានទៅគឺថារុករកទាញយកផលតែម្ដងចំពោះបញ្ហានេះតើក្រុមការងាររបស់អាឡិចមេដាធម្មជាតិនឹងឬមួយក៏អាឡិចផ្ទាល់មានបានស៊ើបអង្កេតលើករណីនេះបានច្បាស់លាស់ក្នុងកម្រិតណាដែរទេបាទបាទក្រុមរបស់យើងមានយុវជន3ពលនាក់បានសិក្សាស្រាវជ្រាវបានចោះទៅមូលដ្ឋានហើយក៏បានសម្ភាសន៍ប្រជាជនជាច្រើនលើកច្រើនសារនៅស្រុករវៀងខេត្តព្រះវិហារដែលភាគច្រើនជាជនជាតិតាមភាគតិចគួយណាបាទហើយនៅតំបន់នោះវាមានបញ្ហាច្រើនបញ្ហាតកតននឹងដីធ្លីបញ្ហាតកតននឹងប្រាប្រាស់ជាតិបរិបនិងគីមីមួយចំនួននៅពេលដែលធ្វើអាជីវកម្មរ៉ែមាសក៏ច្បាប់ជារឿងមួយដែលខ្ញុំគិតថានៅក្នុងពេលឆាប់ឆាប់នេះវានឹងក្លាយទៅជារឿងធំហ៎ព្រោះរឿងនេះដោយបងនិយាយមិញហ្នឹងគឺក្រុមហ៊ុនឈ្មោះ Delcom ដែលហាក់បីដូចជាក្រុមហ៊ុនម៉ាឡេស៊ីលាជាមួយនឹងអ្នកមានអំណាចខ្មែរនៅពីក្រោយហ្នឹងក្រោមលេសថាកំពុងតែរុករកទួលសកម្មភាពទួលអាជីវកម្មរ៉ែមាសតាំងពីឆ្នាំ2006រហូតដល់ឥឡូវអញ្ចឹងយើងមិនទាន់ច្បាស់ថាបានទាញយករ៉ែមាសប្រមាណ100តោនឬក៏ប្រមាណ1000តោនអាហ្នឹងយើងអត់ទាន់ដឹងណាប៉ុន្តែយើងដឹងថាផលប៉ះពាល់វាធ្ងន់ធ្ងរហើយក៏យើងសង្ឃឹមថាអតីតក្រោយយើងនឹងចាប់ផ្ដើមបោះហោះបោះតាងបដាបដាតាមបណ្ដាញសង្គម Facebook បាទបាទអាឡិចខ្ញុំមានសំណួរ2ចំណុចទី1ចង់ដឹងថាពាក្យថាអាឡិចថាការរុករករ៉ែរបស់ក្រុមហ៊ុនក្រៅប្រទេសនោះកំពុងតែធ្វើមានផលប៉ះពាល់តើប៉ះពាល់ទៅលើចំណុចអីខ្លះនៅក្នុងតំបន់នោះហើយថាមានមិញថាមានមន្ត្រីរដ្ឋាភិបាលជាន់ខ្ពស់ទៀតផងនៅជាអ្នកឈោកកາງនៅពីក្រោយខ្នងក្រុមហ៊ុននោះដើម្បីងាយស្រួលក្នុងការរុករករ៉ែនៅតំបន់នោះតើអាឡិចអាចបានអាចជម្រាបបានទេថាមន្ត្រីណាមួយដែលស្ថិតនៅពីក្រោយខ្នងនៃការរុករករ៉ែនេះបាទបាទយោងតាមអ្វីដែលប្រជាជនមូលដ្ឋាននិយាយហើយក៏ដូចជាយោងតាមប្រភពដែលអង្គការមីរ៉ាធម្មជាតិបានសហការជាមួយគ្នាប្រហែលឆ្នាំកន្លងមកហ្នឹងហាក់ដូចជាបុគ្គលនោះគឺហ៊ីងមុនហៀងដែលជាមេអង្គរៈរបស់សម្ដេចហ៊ុនសែនហ្នឹងហើយក៏យើងមិនទាន់ច្បាស់ថាតើបុគ្គលនេះពាក់ព័ន្ធឬអត់ទេប៉ុន្តែយើងគាត់តែលើប្រជាជននិយាយហើយក៏យើងកំពុងតែតាមរយៈ Facebook តាមរយៈវីដេអូរបស់យើងយើងបានចោទជាសំណួរទៅលើគាត់យើងសង្ឃឹមថាអាដាមហ៊ីងមុនហៀងនឹងបកស្រាយនៅក្នុងពេលឆាប់ៗនេះហើយក៏តកតូននឹងសំណួរតកតូននឹងប៉ុលប៉ះពាល់យើងឃើញថាប៉ុលប៉ះពាល់ទី1គឺអត់មានតម្លាភាពទេនៅពេលដែលអត់មានតម្លាភាពដូចខ្ញុំនិយាយខាងដើមយើងមិនដឹងថាក្រុមហ៊ុននឹងបងពុនរអត់ក្រុមហ៊ុននឹងរំលោភច្បាប់រអត់យើងអត់ដឹងអីទាំងអស់អានឹងជាប៉ុលប៉ះពាល់ទី1ហើយបើនិយាយពីប៉ុលប៉ះពាល់បរិស្ថានគឺវាធ្ងន់ធ្ងរដែរដោយសារនៅពេលដែលគេប្រាប្រាស់គីមីមួយចំនួនជាពិសេសបរតនឹងគឺអនាគតវានឹងប៉ះពាល់មិនចាំបាច់អនាគតទេបច្ចុប្បន្នក៏កំពុងតែប៉ះពាល់ដែរហើយក៏20ឆ្នាំ30ឆ្នាំទៅមុខទៀតវានៅដដែលនេះវាជ្រាបចូលនៅក្នុងទឹកផងវាជ្រាបចូលនៅក្នុងម្ហូបអាហាររបស់ប្រជាជនផងអាហ្នឹងគឺជាប៉ុលប៉ះពាល់មួយដែលវាកំពុងតែកើតឡើងហើយតាមខ្ញុំយល់គឺក្រសួងរដ្ឋធម្មពលមិនដែលបានប្រកាសថាក្រុមហ៊ុន Delcom មានអាជីវកម្មមានអាញាបានទូអាជីវកម្មតែម្ដងទេមានតែអាញាបានបែបរុករកទេអញ្ចឹងអានឹងជារឿងមួយដែលយើងគួរឲ្យកត់សម្គាល់ហើយក៏ចង់ចំណុចមួយទៀត
តាក់ទងនឹងដីធ្លីតែម្ដងឯងប្រជាជននោះជាង20គ្រួសារគាត់តែកន្លែងដែលក្បែរការដ្ឋានក្រុមហ៊ុន Delcorp ហ្នឹងជាង20គ្រួសារបាត់បង់ដីធ្លីដែលទោះឲ្យគេនឹងមានបញ្ហាជាពិសេសខាងសេដ្ឋកិច្ចធ្ងន់ធ្ងរតែម្ដងឯងបាទបាទអរគុណអាលិចអាស៊ីស្រីនឹងព្យាយាមតាមដានអង្កេតមើលករណីរករ៉ែមាសនៅក្នុងខេត្តព្រះវិហារនេះបន្តទៀតហើយអាស៊ីស្រីក៏នឹងព្យាយាមតាក់ទងទៅលោកហ៊ីងប៊ុនហៀងមន្ត្រីជាន់ខ្ពស់របស់រដ្ឋាភិបាលដើម្បីបំភ្លឺជំវិញការលើកឡើងថាលោកនៅពីក្រោយខ្នងនៃការរករ៉ែមាសនៅក្នុងខេត្តព្រះវិហារនេះបន្តទៀតបាទអរគុណច្រើនអាលិចសូមជម្រាបលាបាទបាទជម្រាបលាអរគុណបាទបាទប្រជាពលរដ្ឋមានដំណោះដីធ្លីជាមួយនឹងក្រុមហ៊ុន Royal Group មានទីតាំងនៅលើកោះរុងខេត្តព្រះសីហនុស្នើដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងថ្នាក់ដឹកនាំស្ថាប័នពាក់ព័ន្ធឲ្យជួយពិនិត្យលើសកម្មភាពរបស់ក្រុមហ៊ុន Royal Group របស់លោកអាញាគិតមេងដែលបានរំលោភយកដីចំការដាំដំណាំរបស់ពួកគាត់ដែលរស់នៅតាំងពីឆ្នាំ1979មកអភិបាលខេត្តព្រះសីហនុសន្យាថានឹងស្វែងរកដំណោះស្រាយតាមគោលការណ៍ឈ្នះឈ្នះទាំងអស់គ្នាបាទលោកដែនអយុធ្យារាយការណ៍ព័ត៌មាននេះអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ថានឹងកោះហៅភាគីខាងប្រជាពលរដ្ឋនិងក្រុមហ៊ុន Royal Group ជួបពិភាក្សាគ្នាដោះស្រាយដំណោះដីធ្លីជាថ្មីម្ដងទៀតបន្ទាប់ពីការចរចាមិនត្រូវរូវគ្នាកាលពីសប្ដាហ៍មុនលោកយុទ្ធមានបានដឹងកាលពីថ្ងៃទី6ខែកក្កដាថាលោកបានកោះហៅភាគីពាក់ព័ន្ធមួយចំនួនមានតំណាងពលរដ្ឋនិងភាគីក្រុមហ៊ុន Royal Group មកជួបពិភាក្សាគ្នាដើម្បីរកដំណោះស្រាយហើយក្រុមហ៊ុន Royal Group បានសន្យាថានឹងមិនដាក់គ្រឿងចាក់ឈូសឆាយពង្រីកផ្ទៃដីក្រុមហ៊ុនដើម្បីសង់សន្តាគារឬសំណង់ផ្សេងៗបន្តទៀតទេសំណូមពរក្រុមហ៊ុនថាសូមឲ្យបញ្ចប់ប៉ុណ្ណឹងទៅឈប់គាត់ធ្វើគាត់ទុកលូតមុខទៀតអីបើតាមផែនការរបស់យើងគឺការបោះវែងគឺចែកដីជូនពលរដ្ឋអញ្ចឹងបើសិនជាបោះហើយគឺសូមឲ្យគាត់បញ្ចប់ប៉ុណ្ណឹងហើយគាត់ក៏យោងទៅតាមផែនការអភិវឌ្ឍន៍របស់គាត់ដែលកន្លងមកយើងបានបង្គោលផែនការអភិវឌ្ឍន៍របស់គាត់ក៏ធ្វើតាមនឹងហើយប្រជាជនក៏អាងថាដីរបស់គាត់ភូមិចាស់ហើយគាត់បានបោះហើយអញ្ចឹងទៅមានការឆ្លោះតោះតែងគ្នារហូតដល់ប្រើថាកម្លាំងរៀងខ្លួនដោយប្រើកម្មកោប្រើកម្លាំងធំធំទៅវាយទៅអីដើម្បីទប់ស្កាត់ការដើមដីគ្នានឹងការកោះហៅប្រជាពលរដ្ឋនិងភាគីក្រុមហ៊ុនជួបគ្នាដើម្បីសម្របសម្រួលនេះគឺបានកើតឡើងក្រោយពេលប្រជាពលរដ្ឋមួយចំនួនរស់នៅភូមិសុកសានសង្កាត់កោះរុងក្រុងព្រះសីហនុដែលអះអាងថាមានវិវាទដីធ្លីជាមួយក្រុមហ៊ុន Royal Group នៅតែបន្តដង្ហើយរកកិច្ចអន្តរាគមន៍ពីលោកឧបនាយករដ្ឋមន្ត្រីសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជាសភារារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីពិសេសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យជួយរកយុត្តិធម៌និងអន្តរាគមន៍ទៅក្រុមហ៊ុន Royal Group ឲ្យប្រគល់ដីចំការដំណាំជូនពួកគាត់វិញបរតមួយចំនួនបានអះអាងថាដីចំការដំណាំរបស់ពួកគាត់ដែលធ្លាប់រស់នៅនឹងដាំដុះក្រោយឆ្នាំ1979មកនោះបច្ចុប្បន្នត្រូវក្រុមហ៊ុន Royal Group រំលោភយកនិងបានសាងសង់សំណង់ផ្សេងៗនៅលើដីនោះដោយសំអាងថាទទួលបានសិទ្ធិវិនិយោគនៅលើកោះរុងពីរដ្ឋាភិបាលប្រជាពលរដ្ឋ2អ្នករស់នៅភូមិសុកសានសង្កាត់កោះរុងបានចោទក្រុមហ៊ុន Royal Group របស់លោកអុកញ៉ាគិតមេងថាបានសង់សំណង់សន្តាគារំលោភយកដីចំការរបស់ពួកគាត់ហើយបានប្រើកម្លាំងសន្តិសុខមកបណ្តេញពួកគាត់ចេញពីលើដីជាក់ស្ដែងមានទំហំជាង7ហិកតាបរតចោតលោកឈុនប៊ុនថាតំណាងឲ្យក្រុមហ៊ុន Royal Group ថាបាននាំយកគ្រឿងចាក់ទៅឈូសឆាយដីចំការមានដាំស្វាយចន្ទទីស្វាយនិងដូងរបស់ពួកគាត់បំផ្លាញចោលដើម្បីរំលោភយកដីពង្រីកសំណង់សន្តាគាររបស់ក្រុមហ៊ុនឥឡូវហ្នឹងកូនមានដីតែប៉ុណ្ណឹងកូននៅតាំងពីអាយុ9ឆ្នាំដីនេះជារបស់ឪពុកម្ដាយកូនទេកូនបាននាំកូនចៅមកនៅទីកន្លែងនេះហើយឥឡូវហ្នឹងខាងគិតមេងគេមកដេញកូនចៅឲ្យខ្ញុំមកឲ្យនៅទីកន្លែងនេះទេហើយខ្ញុំមានការភិតភ័យសូមឲ្យសម្ដេចជួយខ្ញុំផងឲ្យដោះស្រាយរឿងខឹងរឿងដីដែលខ្ញុំរស់នៅនេះសូមឲ្យសម្ដេចជួយនាងខ្ញុំផងបច្ចុប្បន្នឥឡូវនេះក្រុមហ៊ុនដែលមកយកដីខ្ញុំណាហើយតើគ្មានបោះដូរឲ្យពួកខ្ញុំយើងខ្ញុំដឹកពួកគឺប្រដាប់ណៃណាឲ្យពួកយើងខ្ញុំនេះពិបាកវេទនាតោកយ៉ាងឆ្លើយតបបញ្ហានេះលោកឈុនប៊ុនថាតំណាងឲ្យក្រុមហ៊ុន Royal Group ដែលរងការប្តឹងពីប្រជាពលរដ្ឋនោះបានចោទប្រជាពលរដ្ឋវិញថាបរិវត្តទាំងនោះជាជនអនាធិបតេយ្យមានគំនិតប៉ុនប៉ងរំលោភយកដីក្រុមហ៊ុនដែលត្រូវបានរដ្ឋាភិបាលដល់សិទ្ធិវិនិយោគស្របច្បាប់កន្លងមកនៅភូមិសុកសានសង្កាត់កោះរុងអ្នកសម្របសម្រួលសមាគមអាតហុកប្រចាំខេត្តព្រះសីហនុអ្នកស្រីជីបសុធារីអំពាវនាវដល់អាជ្ញាធរពាក់ព័ន្ធជួយដោះស្រាយដំណោះដីធ្លីនេះឲ្យបានឆាប់ដើម្បីផ្ដល់យុត្តិធម៌ជូនជនរងគ្រោះ
រាជរដ្ឋាភិបាលបានផ្ដល់សិទ្ធិវិនិយោគទៅឲ្យក្រុមហ៊ុន Royal Group ដើម្បីអភិវឌ្ឍវិស័យទេសចរណ៍នៅលើកោះរុងរយៈពេល99ឆ្នាំក្នុងប្លង់អភិវឌ្ឍកោះរុងទាំងមូលរបស់ក្រុមហ៊ុន Royal Group ដែលគេចង់ព្យួរនៅតាមផ្លូវដែលក្រុមហ៊ុននេះឈូសឆាយកន្លងមកបង្ហាញថាផែនទីបង្ហាញទម្រង់នឹងទីតាំងក្បាលដីកោះរុងក្នុងភូមិសាស្ត្រសកាត់កោះរុងក្រុងព្រះសីហនុជាទ្រព្យឯកជនរបស់រដ្ឋក្នុងមូលដ្ឋាននេះមានទំហំ 78,000 ហិកតាខ្ញុំដែរនាយុទ្ធជាអាស៊ីសេរីខេត្តព្រះសីហនុបាទលោកនាងកញ្ញាជាទីមេត្រីចំណាយនៅខេត្តបន្ទាយមានជ័យនោះវិញប្រជាកសិករប្រកបរបរដាំដំឡូងមីនៅជាប់ព្រំដែនថៃក្នុងស្រុកអូរជ្រៅជាច្រើនគ្រួសារបានត្អូញត្អែរពីបញ្ហាដំឡៃដំឡូងមីចុះថោកលក់មិនបានប្រាក់ចំណេញហើយកសិករខ្លះសម្រេចចិត្តទុកដំឡូងចោលដោយមិនប្រមូលផលឡើយអ្នកភូមិអះអាងថាបញ្ហាដំឡៃដំឡូងធ្លាក់ចុះថោកនេះដោយសារតែសមត្ថកិច្ចថៃបិទមិនអោយនាំដំឡូងខ្មែរចេញតាមច្រកព្រំដែនអូរបីជាន់ក្នុងស្រុកអូរជ្រៅសមត្ថកិច្ចច្រកអូរ3ជាន់បញ្ជាក់ថាមូលហេតុដែលថៃមិនអោយនាំដំឡូងមីចេញចូលតាមច្រកនេះដោយសារតែច្រកនេះជាច្រករបៀងខ្នាតតូចបាទលោកហុំចំណានរាយការណ៍ព័ត៌មាននេះដូចតទៅកសិករខ្មែរនៅជាប់ព្រំដែនថៃក្នុងឃុំអូរ3ជាន់លើកឡើងថាបើទោះជាពួកគាត់ដកដំឡូងមីយកទៅលក់ក៏មិនបានប្រាក់ចំណេញដែរព្រោះចំណាយអស់ដើមទុនដាំដុះច្រើនទើបពួកគាត់សម្រេចចិត្តទុកដំឡូងចោលនៅលើផ្ទៃដីមួយចំនួនកសិកររស់នៅភូមិថ្នល់បត់ឃុំអូបីជាន់ស្រុកអូជ្រៅថ្លែងថាអ្នកស្រីដាំដំឡូងមីប្រហែល30ហិកតាក្នុងផ្ទៃដីពាក់កណ្ដាលមិនបានប្រមូលផលដំឡូងទេព្រោះតម្លៃចុះថោកអ្នកស្រីថាតម្លៃដំឡូងស្រស់ដែលដឹកយកទៅលក់ឲ្យឈ្មួញក្បែរភូមិ120រៀលក្នុង1គីឡូក្រាមថោកតែមែនទេណាយខ្លាចបាត់ថាត់ថ្លៃកម្មករផងហើយយើងខ្លាចដឹកថ្លៃកម្មករលើកលុះឲ្យវាអត់សល់ប្រមាណហើយទុកមួយរយៈសិនចាំមើលថាថ្ងៃណាបានថ្លៃទៅចាំបានលក់ទុកសិនមួយរយៈសិនទុកទៅអាចខូចទេដំឡូងនេះអត់អីទេរយៈពេល2ឆ្នាំអត់អីទេអត់អីទេចាប៉ុន្តែគុណភាពយ៉ាងម៉េចដែរប៉ុន្តែគាត់ថាវាចេះវាប្រហោងក្នុងណាជាងទុកបានវាប្រហោងក្នុងឲ្យខូចចំណែកកសិករនៅឃុំអូបីជាន់ម្នាក់ទៀតដែលមានចំការដំឡូងមី10ហិកតាហើយចំណាយអស់ដើមទុនជាង1លានរៀលក្នុង1ហិកតាអះអាងថាបើទោះជាចំណាយអស់ដើមទុនច្រើនយ៉ាងនេះក្តីក៏មិនអាចប្រមូលផលដំឡូងបានទេព្រោះតម្លៃថោកប្រសិនបើដកដំឡូងក៏មិនរួចថ្លៃដើមដែរជាសំណូមពររបស់នាងខ្ញុំនឹងសូមឲ្យរាជរដ្ឋាភិបាលមើលឃើញដោះស្រាយបញ្ហាព្រំដែននិងទំនិញឲ្យបានច្បាស់លាស់ជាមួយប្រជាពលរដ្ឋកសិករកុំឲ្យមានតែទីផ្សាររបស់នេះទុនរិចគេធំធំដល់ពេលប្រជាជនកសិករនៅព្រំដែននេះគឺយ៉ាប់ខ្លាំងមែនទែនពីបញ្ហាព្រំដែនដែលគាត់ពឹងលើដំឡូងមីហ្នឹងទោះជាយ៉ាងណាមានកសិករខ្លះក៏សម្រេចចិត្តប្រមូលផលដំឡូងទាំងបង្ខំចិត្តដើម្បីយកប្រាក់ទៅសងស្ថាប័នមីក្រូហិរញ្ញវត្ថុដែលបានខ្ចីយកមកធ្វើដើមទុនកសិករភាគច្រើនលើកឡើងថាតម្លៃដំឡូងស្រស់ចាប់ពីជាង200រៀលក្នុង1គីឡូក្រាមឡើងទៅទើបពួកគាត់លក់ដំឡូងបានប្រាក់ចំណេញខ្លះតាក់ទងនឹងបញ្ហានេះឈ្មួញទិញដំឡូងមីមួយរូបនៅតំបន់ព្រំដែនឃុំអូបីជាន់អះអាងថាតម្លៃដំឡូងមីចុះថោកជាងឆ្នាំកន្លងទៅដែលដំឡូងស្រស់កាលពីឆ្នាំ2016ប្រមាណ200រៀលក្នុង1គីឡូក្រាមចំណែកឆ្នាំនេះតម្លៃដំឡូងស្រស់មិនដល់150រៀលទេក្នុង1គីឡូក្រាមក្នុងមួយថ្ងៃពេញបែបបានប្រហែលជាប្រមាណតោនបើមិនសឹកបើមិនច្រើនបាន50តោន50តោនទៅ60តោនយ៉ាងតិចក៏20តោនទៅ10តោនធ្វើតន់នេះដែលហាឡើយបើតាមតកិនតន់ម៉ាស៊ីនឡើង3ណោះម៉ាស៊ីនកិនបាន30តោន20តោនអញ្ចឹងមិនសិន3កន្តនថ្ងៃចាកសិករភៀកច្រើនអះអាងថាបញ្ហាដំឡូងមីចុះថោកនេះដោយសារសមត្ថកិច្ចថៃបិទច្រកអូបីជាន់មិនឲ្យឈ្មួញនាំដំឡូងចេញទៅលក់នៅប្រទេសថៃដូចឆ្នាំមុនធ្វើឲ្យឈ្មួញក្នុងស្រុកត្រូវចំណាយដើមទុនច្រើនដើម្បីដឹកជញ្ជូនចេញទៅប្រទេសថៃតាមច្រកផ្សេងដែលឆ្ងាយពីតំបន់ពួកគាត់រស់នៅឆ្លើយតបនឹងបញ្ហានេះប្រធានច្រកអូបីជាន់មានប្រសាសន៍ថាមូលហេតុដែលភៀកគីថៃបិទច្រកមួយនេះដោយសារច្រកនេះជាច្រករបៀងខ្នាតតូចមិនអាចដឹកទំនិញទ្រង់ទ្រាយធំដូចជាដំឡូងមីបានឡើយបាត់ណាថាអូយយើងចាញ់ដំឡូងនឹងក៏ចាញ់ស្រូវនឹងចាញ់ក៏អាចបាត់ពិតប្រាកដអត់មានទេបាទ
ដែលថាអ្នកស្ទើស្រែអ្នកស្រុកឲ្យធ្វើជីវិតនេះវាបានដូចលៀតចាញ់បានខ្លះបាទបាទបាទរឿងឲ្យធំទូលាយឲ្យមានសិទ្ធិដឹកចាញ់ទៅលក់ឲ្យស្របច្បាប់អត់មានទោះជាយ៉ាងនេះក្តីពលរដ្ឋអះអាងថាកាលពីឆ្នាំកន្លងទៅសមត្ថកិច្ចថៃអនុញ្ញាតឲ្យរថយន្តរបស់ថៃចូលមកទិញដំឡូងរបស់កសិករខ្មែរតាមច្រកអូបីជាន់បានដោយមិនបាច់ដឹកដំឡូងយកទៅលក់នៅកន្លែងផ្សេងទេហើយតម្លៃដំឡូងក៏ខ្ពស់ជាងឆ្នាំនេះដែរអភិបាលស្រុកអូជ្រៅលោកសានឈៀនហូមានប្រសាសន៍ថាដំឡូងមីធ្លាក់ថ្លៃពុំមែនដោយសារថៃបិទច្រកអូបីជាន់មិនឲ្យកសិករដឹកដំឡូងយកទៅលក់ប្រទេសថៃតែមួយមុខនោះទេគឺបណ្ដាលមកពីដំឡូងមីនៅលើពិភពលោកចុះថោកដោយសារកសិករនៅប្រទេសជិតខាងដាំដំឡូងច្រើនធ្វើឲ្យទំនិញមានច្រើនជាងតម្រូវការទាក់ទងបញ្ហានេះប្រធានសម្ព័ន្ធសហគមន៍កសិករកម្ពុជាលោកថេងសាវឿនលើកឡើងថាបញ្ហាដំឡូងមីចុះថោកមួយផ្នែកដោយសារឈ្មួញកណ្ដាលព្រួតដៃគ្នាទិញដំឡូងពីកសិករឲ្យតម្លៃថោកដើម្បីបានប្រាក់ចំណេញច្រើនលោកសង្កត់ធ្ងន់ថាបញ្ហានេះប្រសិនបើរដ្ឋាភិបាលមិនរកវិធីដោះស្រាយជូនប្រជាកសិករឲ្យបានទាន់ពេលទេពួកគាត់មួយចំនួនប្រឈមនឹងធ្វើចំណាកស្រុកទៅប្រទេសថៃដោយសារគ្មានប្រាក់សងជំពាក់ស្ថាប័នមីក្រូហិរញ្ញវត្ថុដែលបានខ្ចីយកមកធ្វើដើមទុនដាំដំឡូងមីអភិបាលស្រុកអូជ្រៅឲ្យដឹងថាប្រជាកសិករដាំដំឡូងមីនៅតាមព្រំដែនស្រុកមួយនេះប្រហែល400គ្រួសារនៅលើផ្ទៃដីជាង600ហិកតាខ្ញុំបាទហុំចម្រើនអាស៊ីសេរីពីខេត្តបន្ទាយមានជ័យបាទសប្តាហ៍ថ្ងៃនេះមន្ត្រីសំខាន់សំខាន់របស់រដ្ឋាភិបាលខ្មែរខ្លះតែងតែចេញទៅពិនិត្យនិងព្យាបាលជំងឺនៅបរទេសដូចជាប្រទេសសិង្ហបុរីនិងប្រទេសបារាំងជាដើមចំណែកពលរដ្ឋខ្មែរធម្មតាវិញបាននាំគ្នាទៅពិនិត្យនិងព្យាបាលជំងឺនៅឯប្រទេសជាប់ព្រំដែនកម្ពុជាជាពិសេសនៅប្រទេសថៃភាគច្រើនតើមូលហេតុអ្វីបានជាប្រទេសខ្មែរមានគ្រូពេទ្យនិងមន្ទីរពេទ្យដែរតែបែរជាប្រជាពលរដ្ឋខ្លួនឯងសុខចិត្តចំណាយធនធានទៅព្យាបាលនៅឯក្រៅប្រទេសដូចជានៅប្រទេសថៃនោះទៅវិញបានលោកហងសៅយុទ្ធរាយការណ៍អំពីរឿងនេះមន្ត្រីច្រកទ្វារព្រំដែនអន្តរជាតិអូស្មាច់ខេត្តរតនមានជ័យឲ្យដឹងថាបច្ចុប្បន្ននេះពលរដ្ឋខ្មែរកាន់តែច្រើនឡើងច្រើនឡើងបាននាំគ្នាឆ្លងដែនទៅពិនិត្យសុខភាពនិងព្យាបាលជំងឺនៅឯខេត្តសុរិនទ៍របស់ប្រទេសថៃគេប៉ាន់ប្រមាណថាក្នុងមួយថ្ងៃមួយថ្ងៃយ៉ាងហោចណាស់ក៏មានពលរដ្ឋពី100ទៅ150នាក់ទាំងរស់នៅខេត្តរតនមានជ័យនិងមកពីខេត្តផ្សេងៗបានឆ្លងដែនទៅពិនិត្យនិងព្យាបាលជំងឺនៅឯខេត្តសុរិនទ៍ស្ត្រីម្នាក់ក្នុងចំណោមពលរដ្ឋខ្មែរជាច្រើនទៀតដែលមកពីខេត្តកំពង់ធំហើយឆ្លងដែនទៅព្យាបាលជំងឺនៅខេត្តសុរិនទ៍មានប្រសាសន៍ថាគាត់មានជំងឺអាស៊ីតក្នុងក្រពះរយៈពេល4ឆ្នាំមកហើយប៉ុន្តែនៅស្រុកខ្មែរគាត់មិនព្យាបាលទេគឺគ្រាន់តែទិញថ្នាំមកលេបបន្តិចបន្តួចប៉ុណ្ណោះអ្នកស្រីសុផលបញ្ជាក់ថាការដែលអ្នកស្រីទៅព្យាបាលជំងឺនៅប្រទេសថៃពីព្រោះតែអ្នកស្រីមានទំនុកចិត្តទៅលើសមត្ថភាពគ្រូពេទ្យរបស់គេដូចថាយើងព្យាបាលអញ្ចឹងទៅគេឲ្យក្តាស់មួយស្លឹកពីការថែទាំក្រោយនៅក្នុងរយៈពេលដែលយើងព្យាបាលចាយើងខ្ញុំអាស៊ីតក្នុងក្រពះឡើងអញ្ចឹងណាឲ្យរោគវិនិច្ឆ័យគេឲ្យអញ្ចឹងហើយដល់ពេលគេរយៈពេលព្យាបាលគេមើលកម្រិតថាកើតប៉ុន្មានឆ្នាំខ្ញុំប្រាប់គេថាកើតតាំងពី2013តែអញ្ចឹងទៅអញ្ចឹងព្យាបាលក្នុងរយៈពេល4ខែឥឡូវគេឲ្យឆ្នាំចំនួន3ខែគឺខ្ញុំបានរៀងធូរខ្ញុំជឿថាក្តៅកដូចរលាកអញ្ចឹងតែឥឡូវធូរហើយឥឡូវមកតែមួយខែទៀតចប់ហើយបុរសម្នាក់ទៀតមកពីខេត្តកំពង់ធំដែរលោកព្រំផាន់នីមានប្រសាសន៍ថាលោកធ្លាប់ទៅព្យាបាលជំងឺនៅខេត្តសុរិនទ៍ប្រទេសថៃចំនួន2ដងហើយការដែលលោកចូលចិត្តទៅព្យាបាលជំងឺនៅប្រទេសថៃពីព្រោះតែវាហាក់ដូចជាគ្រូពេទ្យបរទេសមើលថែជំងឺសំប្រកបជាងពេទ្យស្រុកខ្មែរប្រធានទីស្នាក់ការច្រកទ្វារព្រំដែនអូស្មាច់ឲ្យដឹងថាក្នុងមួយថ្ងៃយ៉ាងហោចណាស់ក៏មានពលរដ្ឋខ្មែរចំនួនពី100ទៅ150នាក់ដែលនាំគ្នាឆ្លងដែនទៅពិនិត្យនិងព្យាបាលជំងឺនៅខេត្តសុរិនទ៍ប្រទេសថៃខ្ញុំគិតថាប្រហែលជាឆ្នាំនេះអាចច្រើនជាងឆ្នាំមុនគាត់ដូចថាគាត់ទៅព្យាបាលទៅកាក់កបអីចឹងទៅតម្លៃគេសមរម្យអីចឹងទៅហើយក៏គាត់ចង់ដើរលេងនៅស្រុកគេផងអញ្ចឹងទៅគាត់អញ្ជើញទៅអ្វីត្បិតតែគ្មានតួលេខនៅក្នុងដៃប៉ុន្តែប្រធានទីស្នាក់ការច្រកទ្វារព្រំដែនអះអាងថាចំនួនពលរដ្ឋខ្មែរដែលចេញទៅពិនិត្យនិងព្យាបាលជំងឺនៅប្រទេសថៃគឺមានការកើនឡើងពេលបច្ចុប្បន្នកំថាឡើយតែពលរដ្ឋសូម្បីតែមន្ត្រីរដ្ឋាភិបាលសំខាន់ខ្លះក៏ចេញទៅព្យាបាលជំងឺនៅក្រៅប្រទេសដូចជាទៅសិង្ហបុរីនិងប្រទេសបារាំងជាដើម
មូលហេតុដែលពលរដ្ឋខ្មែរនាំគ្នាចេញទៅព្យាបាលជំងឺនៅក្រៅប្រទេសនេះអាចបណ្ដាលមកពីមូលហេតុគ្មានការជឿទុកចិត្តទៅលើសមត្ថភាពគ្រូពេទ្យខ្មែរទោះជាយ៉ាងណាអាស៊ីសេរីមិនអាចតាក់ទងណែនាំពាក្យក្រសួងសុខាភិបាលដើម្បីសុំការពន្យល់ជុំវិញរឿងពលរដ្ឋខ្មែរចេញទៅព្យាបាលនៅក្រៅប្រទេសនេះបានថាយ៉ាងណានៅឡើយនៅថ្ងៃទី10ខែកក្កដាកាលពី6-7ឆ្នាំមុនពលរដ្ឋខ្មែរជាច្រើនធ្លាប់នាំគ្នាបាក់ទៅព្យាបាលជំងឺនៅឯប្រទេសវៀតណាមប៉ុន្តែរយៈពេលជាង2ឆ្នាំចុងក្រោយនេះពលរដ្ឋខ្មែរភាគច្រើនបាននាំគ្នាងាកមករកការព្យាបាលជំងឺពីគ្រូពេទ្យថៃវិញខ្ញុំផង់សាវយុទ្ធអាស៊ីសេរីរាយការណ៍ពីខេត្តសៀមរាបបាទលោកលីកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកខ្ញុំបាទសេចបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមគោរពជូនពរដល់អស់លោកលីកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា